No. Rukate. No. Arawai. Mau ke lain yang jangan biar dengar rot sebaik macam ni. Rot cap biar penjangan. Mana dal matinya dah teh mulu ku. Dan ini kelain kelu kering teh on. Nam bany muk nam ini mana. Thank you.
just pain when you felt it all. Something tells me that I won't miss it. It's the first time that we can't fix it. It's irreversible damage done. The thrill is gone. Ooh, baby, I ain't no one but you. You chose to keep the truth inside. Ooh, baby, gave my all to you. All you did was help me. ក្តីស្រឡាញ់ឃើញមនុស្សគេសរសើរគ្នាផ្ដោតទៅលើការស្រឡាញ់ឪពុកម្ដាយបងប្អូនអីដែលគេមានខ្ញុំក៏ដាក់មួយដែរនៅនឹងក្តីស្រឡាញ់ស្ិនថាខ្ញុំថាអីដែលយើងសំខាន់ផុតគឺយើងស្រឡាញ់ហ្នឹងដល់ពេលគិតទៅដល់ពិចារណាពាក្យគេពាក្យយើងគ្រប់ៗទៅវាធ្វើឲ្យខ្ញុំមានអារម្មណ៍ថាពាក្យនិយាយពាក្យជូនពរវាជាប្រភេទមួយសម្រាប់ឲ្យមនុស្សស្ដាប់ដូចជាគេបេះឆ្នាំស្លឹកនេះស្លឹកនេះធាតនេះធាតនេះផ្សំមកឆ្នាំប៉ែតមកក្របដើម្បីឲ្យដឹងថាចំឈឺក្បាលឬក៏ឈឺហើយអាចអញ្ចឹងពាក្យស្លោកវាស្មើនឹងអាហ្នឹងដែលពាក្យស្លោកក៏លក់ដាច់ពាក្យស្លោកខ្លះក៏លក់មិនដាច់អ្នកខ្លះដែលប្រកែសរសេរទៅវាចំគេច្រើនក៏គេលក់ដាច់ការពិតរបស់ពាក្យស្លោកវាស្មើនឹងចេះបើគិតឲ្យដល់ទៅបើសិនជាគាត់ជាចៅប្លន់គាត់ត្រូវគិតថាយ៉ាងម៉េចឲ្យប្លន់គេបានណាបើសិនជាគាត់ជាប្រសងគាត់ត្រូវតែគិតថាទៅម្ដុំណាតែងតែបានច្រើនណាឬក៏ពេលណាបើគាត់ជាបលិសចរាចរគាត់ដឹងថាគួរតែដាក់នៅម្ដុំណាទៅចាប់មនុស្សផ្លូវមនុស្សរវល់បើយើងជាអ្នកកិច្ចបលិសចរាចរយើងក៏គួរតែដឹងថាជិះទៅណាប្រឡំសោកពីបលិសដែរអញ្ចឹងបានន័យថាការគិតវាអត់ស្រួលដូចការសរសេរប្រមាណឃ្លាឬក៏ជូនពរនឹងក្តីស្រឡាញ់ហ្នឹងទេដូចអាវែលិនថាហ្នឹងវាមិនមែនចេះពុកកើតមកវាលិនថាហ្នឹងវាមានប្រវត្តិរបស់វាដូចទុំទាវហ្នឹងវាមានប្រវត្តិរបស់វាខ្ញុំមកនិយាយខ្ញុំចូលចិត្តអញ្ចឹងអញ្ចឹងហ្នឹងខ្ញុំមានប្រវត្តិរបស់ខ្ញុំមនុស្សមើលមកប្រហែលជាមិនបានយល់ថាការគិតរបស់ខ្ញុំវាសំខាន់ទេប៉ុន្តែខ្ញុំចាប់អារម្មណ៍មួយអីដែលខ្ញុំមាននៅក្នុងខ្លួនរាល់ថ្ងៃគឺខ្ញុំមានចំណូលចិត្តចែករំលែកការចេះដឹងការយល់ដឹងក្នុងសិល្បៈក៏ដូចជាការរស់នៅអីដែលខ្ញុំមានខ្ញុំតែងតែចែករំលែកពេលដែលខ្ញុំឲ្យមនុស្សខ្ញុំឲ្យទៅទាំងអស់ប៉ុន្តែនៅពេលដែលខ្ញុំមនុស្សធ្វើអត់បានឲ្យខ្ញុំវិញខ្ញុំក៏កាត់ចោលតាមច្រាមចេញតាមទាំងនេះវាដូចគ្នាការពិតវាជារឿងសំខាន់បំផុតនោះគឺអត់មានអីល្អជាងខ្លួនឯងយើងយល់ខ្លួនឯងយើងជានរណាដូចយើងយល់អសរខ្មែរថាកសាអានិងណចេញអីអានថាម៉េចមានន័យថាម៉េចអាចទៅជាមានន័យថាម៉េចអានឹងសំខាន់ហើយអញ្ចឹងហើយបានជាយើងមានស្តង់ដាត្រឹមត្រូវដើម្បីឲ្យមនុស្សរៀនសូត្រការអសរអីរងថ្ងៃហ្នឹងខ្ញុំទាមទារឲ្យបងប្អូនរៀនគិតពីល្អឲ្យច្រើនល្អដែលមនុស្សទូទៅគេតែងតែធ្វើយើងរៀនធ្វើទៅខុសទៅអីយើងនឹងដឹងហើយមនុស្សថ្ងៃបន់អ្នកខ្លះគេនឹកឃើញពុកម្ដាយគេស្លាប់អ្នកខ្លះក៏នឹកឃើញមនុស្សដែលគេស្រឡាញ់ស្រីស្នេហ៍ហាទៅស្គាល់គ្នាអាទិត្យមុនពាក្យស្លោកគឺជាឋានៈដែលគេផ្សំហើយជីវិតការរស់នៅរាល់ថ្ងៃយើងហ្នឹងណាអញ្ចឹងខ្ញុំបានបង្កើតឋានៈមួយចំនួនដែលខ្ញុំគិតថាអូដើម្បីឲ្យបាត់ឈឺក្បាលខ្ញុំផឹកទឹកឲ្យច្រើនដើម្បីមានសាច់ដុំខ្ញុំនឹងខំលើកអញ្ចឹងអានេះគឺគណនីជការយល់ដឹងរបស់ខ្ញុំឯងហើយខ្ញុំបង្កើតគេបង្កើតពាក្យស្លោកខ្ញុំបង្កើតជាវីដេអូអញ្ចឹងទៅណាយើងម្ដងទៀតកុំឲ្យឱកាសដែលយើងរស់នៅរាល់ថ្ងៃខ្លាយជាពេលវេលាគ្រាន់តែការអានពាក្យស្លោកហើយគិតថានឹងជាការពិតយើងទៀមទាការយល់ពាក្យស្លោកនឹងឲ្យច្បាស់ហើយយើងអាចយកទៅច្នៃប្រើអីបានហើយបើសិនជាអ្នកកំពុងទៅពិបាកចិត្តមិនដឹងថាគិតយ៉ាងម៉េចគួរទៅធ្វើយ៉ាងម៉េចព្រោះអញពុំបានហើយនិយាយជាងស្រួលអញឃ្លានបាយយ៉ាងងំអញពិបាកចិត្តចង់ងំអញពាក់លុយគេមិនឲ្យយោបល់អញមិនឲ្យតម្លៃ
ហើយគិតមកចេះតែថារៀនមើលរៀនមើលអីដែលធម្មតាបំផុតសាមញ្ញបំផុតដូចជាសត្វធម្មជាតិមើលអានឹងមើលវារស់យ៉ាងម៉េចវានៅយ៉ាងម៉េចរៀនយល់អានឹងទៅខ្ញុំជឿថាវានឹងជួយការគិតរបស់យើងទៅជាសារដើមវិញណាដោយទូរស័ព្ទកៅពេកលេងលេងកាំងអញ្ចឹងណាអញ្ចឹងយើងបិទនៅវិទ្យាហើយបើកមកវិញវាធម្មតាវិញត្រូវចាំថាមនុស្សក្នុងโลกនេះអ្នកណាក៏តែងតែគិតថាខ្លួនឯងល្អឬក៏មានតម្លៃរបស់ខ្លួនណាសំបីតែពួកគាត់ជាចោលជាអីក៏ដោយគាត់មានតម្លៃរបស់គាត់អញ្ចឹងនៅពេលដែលយើងថាគេអាក្រក់វាជាគំនិតមួយដែលធ្វើឲ្យបង្កភាពក្តៅក្រហាយអញ្ចឹងរៀនគិតថានេះជាចំណែករស់នៅរបស់គេសង្ឃឹមថាអាភាពព្រោះនៅរបស់គេវាមិនល្អសម្រាប់យើងនឹងកុំប៉ះយើងឬក៏យើងដើរគេចឲ្យបានឆ្ងាយនេះវាល្អហើយហើយចំពោះអ្នកគេចង់បានការងារគេគេត្រូវធ្វើម៉េចដើម្បីបានអានឹងរឿងគេហើយអានឹងយើងមិនអាចបន្ទោសគេទោះជាគេចង់បើកឡានយើងអត់ចូលចិត្តបើកឡានយើងខឹងគេម៉េចគេចង់ជិះប៉ះហោះយើងអត់យើងខ្លាចខ្ពស់យើងខឹងគេម៉េចចឹងនោះជារឿងគេសំខាន់រៀនយល់ថាគេគិតពីអីតើគេនឹងយើងគួរតែដាក់នៅក្នុងចិត្តយើងនឹងទេបើអត់ទេគេជិញហើយរឿងគេនេះអស់លោកអ្នកសួរថាខ្ញុំនិយាយពីអីអត់ដឹងដែរជារឿងគេរឿងយើងមានរឿងសំខាន់ត្រូវធ្វើច្រើន Smiling sheets of duty Paperwork and